ជម្រាបសួរបងប្អូនហើយនេះជាសកម្មភាពដំឡើងអង្គមចាប់ស្ចាំស្បែកចាប់ស្បែករបស់អូតូហើយយើងកំពុងជួញភៀវចំពោះស្មាននេះដែរគឺយើងសង់ត្រេត្រង់ល្អបងប្អូនកាលណាដែលយើងសង់ត្រេត្រង់ល្អយើងក៏កំពុងបានស្អាតហើយចំពោះខ្នាតគឺយើងមាន2ខ្នាតខ្នាតនេះមួយហើយនិងខ្នាតមួយទៀតយើងអាចប្រើបាន2មុខងារអញ្ចឹងបងប្អូនប៉ុន្តែខ្នាតនេះគឺយើងកំពុងយក2ចាប់ចាំស្បែកមួយហើយនិងចាំស្បែកមួយចំពោះយើងយកទៅប្រើប្រាស់ចំពោះម៉ាស៊ីនកលឹងខ្នាតតូចក៏យើងអាចចាប់បានចំពោះម៉ាស៊ីនកលឹងខ្នាតធំក៏យើងអាចចាប់បានពួកយើងដំឡើងតម្រូវទាំងម្ដងអញ្ចឹងណាហើយចំពោះតម្លៃគឺរៀងធូរថ្លៃបងប្អូនបើសិនជាបងប្អូនចាប់អារម្មណ៍បងប្អូនអាចឆាតចូលភេកខ្ញុំផ្ទាល់ក៏បានឬក៏បងប្អូនអាចទាក់ទងខ្ញុំតាមលេខ Telegram ក៏បានអរគុណ